ដាមហេតុដំបូងនៃសង្គ្រាមបញ្ចាក់បានចាក់ឫសសាំងពីចុងសង្គ្រាមលោកលើកទី1គឺចាប់តាំងពីបដិវត្តន៍ខែតុលារបស់កុម្មុយនីស្តសូវៀតនៅឆ្នាំ1917ក៏ប៉ុន្តែហេតុការណ៍សំខាន់សំខាន់ដែលនាំឲ្យផ្ទុះទៅជាសង្គ្រាមបញ្ចាក់គឺបានកើតមានឡើងនៅក្នុងរយៈពេល2ឆ្នាំក្រោយសង្គ្រាមលោកលើកទី2នៅឆ្នាំ1945នៅពេលដែលសង្គ្រាមលោកលើកទី2ជិតឈានចូលដល់ទីបញ្ចប់លោក Franklin Roosevelt ត្រូវទទួលមរណភាពដោយជំងឺហើយតំណែងជាប្រធានាធិបតីអាមេរិកត្រូវធ្លាក់ទៅលោក Harry Truman ដែលជាអនុប្រធានាធិបតីនៅពេលនោះសហរដ្ឋអាមេរិកនិងសហភាពសូវៀតធ្វើត្បិតតែសហការគ្នាក្នុងការធ្វើសង្គ្រាមទល់នឹងអាល្លឺម៉ង់ក៏ប៉ុន្តែគឺជាប្រទេសដែលមានមនោគមវិជ្ជាផ្ទុយគ្នារួចទៅហើយអាមេរិកប្រកាន់យកនូវរបបនយោបាយបែបប្រជាធិបតេយ្យសេរីនិងសេដ្ឋកិច្ចបែបមូលធននិយមដែលអនុញ្ញាតឲ្យពលរដ្ឋម្នាក់ៗមានកម្មសិទ្ធិឯកជននិងសិទ្ធិស្វែងរកភាពមានបានរៀងៗខ្លួនចំណែកឯសហភាពសូវៀតវិញប្រកាន់យកនូវរបបនយោបាយបែបកុម្មុយនីស្តផ្ដាច់ការនិងសេដ្ឋកិច្ចផែនការដែលគ្រប់អ្វីៗទាំងអស់ត្រូវតែជាកម្មសិទ្ធិរបស់រដ្ឋនៅក្នុងជំនឿមួយថាភាពមានបានចាំបាច់ត្រូវតែបែងចែកឲ្យបានស្មើស្មើគ្នាទៅគ្រប់ប្រជាពលរដ្ឋទាំងអស់ការឡើងកាន់អំណាចរបស់លោក Harry Truman នៅឆ្នាំ1945គឺជារបបថ្មីមួយនៅក្នុងដំណាក់ទំនងរវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតដោយសារតែលោក Harry Truman គឺជាអ្នកដែលមានគំនិតស្អប់កុម្មុយនីស្តបំផុតគឺដូចគ្នាទៅនឹង Stalin ដែលស្អប់ពួកមូលធននិយមយ៉ាងនោះដែរលើពីនេះទៅទៀតប្រមុខដឹកនាំអាមេរិកនិងសូវៀតមានគោលដៅផ្ទុយគ្នាទាំងស្រុងចំពោះប្រទេសអាល្លឺម៉ង់អាមេរិកចង់ឃើញអាល្លឺម៉ង់ក្លាយទៅជាប្រទេសមួយរឹងមាំឡើងវិញដែលអាចជាដៃគូពាណិជ្ជកម្មនឹងគ្នាចំណែកឯសូវៀតវិញចង់ជន់អាល្លឺម៉ង់ឲ្យកាន់តែធ្លាក់ចុះទុនខ្សោយដើម្បីងាយស្រួលគ្រប់គ្រងនិងយកមកធ្វើជាតំបន់ទំនប់ទប់ទល់នឹងមហាអំណាចលោកខាងលិចនៅដើមឆ្នាំ1946មន្ត្រីទូតអាមេរិកម្នាក់ប្រចាំទីក្រុងមូស្គូឈ្មោះថា George Kennan បានផ្ញើ Telegram ដ៏វែងមួយទៅ Washington ដែលបានសរសេរលម្អិតអំពីយុទ្ធសាស្ត្រដែលអាមេរិកគួរដាក់ចេញចំពោះសហភាពសូវៀតនៅក្នុង Telegram នោះលោក George Kennan បានលើកឡើងថាសហភាពសូវៀតបច្ចុប្បន្នត្រូវស្ថិតនៅក្រោមការដឹកនាំរបស់ចលនានយោបាយមួយដែលមានជំនឿយ៉ាងងប់ងល់ថាសហភាពសូវៀតនិងសហរដ្ឋអាមេរិកគឺជាប្រទេសពីរដែលនៅមិនអាចឈរនៅជាមួយគ្នាបានជាដាច់ខាតហើយដូច្នេះលោក George Kennan បានលើកឡើងថាសហរដ្ឋអាមេរិកមិនមានជំរើសអ្វីក្រៅតែពីការដាក់ចេញនូវយុទ្ធសាស្ត្ររយៈពេលវែងមួយដោយប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីធ្វើយ៉ាងណារះគប់ការរីកសាយភាយនៃឥទ្ធិពលកុម្មុយនីស្តសូវៀតយុទ្ធសាស្ត្រដែលត្រូវបានគេស្គាល់ជាទូទៅថាភាសាអង់គ្លេសថា containment ត្រូវបានលោកប្រធានាធិបតីអាមេរិក Harry Truman ឯកភាពតាមហើយនៅឆ្នាំ1947លោកប្រធានាធិបតីអាមេរិកបានថ្លែងនៅក្នុងសភាពេញអង្គថាអាមេរិកត្រូវតែប្រកាន់ខ្ជាប់នូវនយោបាយមួយគឺអាមេរិកត្រូវតែចេញមុខជួយប្រជាជននៅគ្រប់ទីកន្លែងណាទាំងអស់ដែលត្រូវប្រឈមមុខនឹងការគាបសង្កត់ពីសំណាក់ខាងក្រៅគឺនៅពេលនោះហើយដែលលោក Harry Truman បានស្នើសុំឲ្យសភាផ្តល់លុយចំនួន400លានដុល្លារដើម្បីយកទៅជួយប្រទេសទូគីនិងក្រិចនៅក្នុងការប្រយុទ្ធប្រឆាំងនឹងក្រុមអូទីមកុម្មុយនីស្តដែលនៅពេលនោះទទួលបានការគ្រប់គ្រងពីសំណាក់ប្លុកសូវៀតសន្ទរកថារបស់លោក Harry Truman នៅចំពោះសភាអាមេរិកត្រូវបានគេហៅជាទូទៅថាជា Truman Doctrine ហើយឆ្នាំ1947ត្រូវបានអ្នកប្រវត្តិសាស្ត្រជាទូទៅកំណត់យកជាចំណុចចាប់ផ្តើមនៃសង្គ្រាមត្រជាក់ដែលបានអូបន្លាយពេលអរិយាទេពជាង4ទសវត្សរ៍សង្គ្រាមត្រជាក់បានចាប់ទូឡើងជាផ្លូវការនៅឆ្នាំ1947ជាមួយនឹង Truman Doctrine
ហើយបិទបញ្ចប់នៅឆ្នាំ1991ជាមួយនឹងការដួលរលំនៃសហភាពសូវៀតនៅក្នុងរយៈពេលជាង40ឆ្នាំនេះសង្គ្រាមត្រជាក់ត្រូវបានគេបែងចែកជាច្រើនដំណាក់កាលនៅដំណាក់កាលដំបូងការប្រឈមមុខដាក់គ្នារវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតបានផ្ដោតតែទៅលើតំបន់អឺរ៉ុបជាមួយនឹងការបង្កើតវាំងននដែកពុះចែកតំបន់អឺរ៉ុបជា2គឺអឺរ៉ុបខាងកើតស្ថិតនៅក្រោមឥទ្ធិពលសូវៀតនិងអឺរ៉ុបខាងលិចស្ថិតក្រោមឥទ្ធិពលអាមេរិកប្រទេសអាល្លឺម៉ង់ក៏ត្រូវបានពុះចែកជា2ប្រទេសបែកផ្សេងពីគ្នាផងដែរគឺអាល្លឺម៉ង់ខាងកើតគ្រប់គ្រងដោយកុម្មុយនីស្តនិងអាល្លឺម៉ង់ខាងលិចដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកយុគសម័យនៃការប្រឈមមុខដាក់គ្នាដោយអាវុធនុយក្លេអ៊ែរបានចាប់ផ្ដើមឡើងនៅឆ្នាំ1949នៅក្រោយពេលដែលសហភាពសូវៀតបានធ្វើការសាកល្បងអាវុធនុយក្លេអ៊ែរប្រកបដោយជោគជ័យហើយបិទបញ្ចប់ភាពជាមហាអំណាចនុយក្លេអ៊ែរផ្ដាច់មុខរបស់សហរដ្ឋអាមេរិកនៅដំណាក់កាលបន្តមកទៀតសង្គ្រាមត្រជាក់បានចាប់ផ្ដើមរីករាលដាលចេញពីតំបន់អឺរ៉ុបបង្កើតទៅជាសង្គ្រាមត្រជាក់ពាសពេញពិភពលោកជាមួយនឹងជ័យជំនះរបស់ចលនាកុម្មុយនីស្តម៉ៅសេតុងនិចិននឹងការផ្ទុះសង្គ្រាមកូរ៉េពីឆ្នាំ1950ដល់ឆ្នាំ1953នៅក្រោយឆ្នាំ1953ក្រោយពេលដែលស្តាលីនទទួលមរណភាពទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតមានការប្រែប្រួលមានចុះមានឡើងពេលខ្លះក៏ធូរស្រាលហើយពេលខ្លះក៏តានតឹងជាពិសេសតានតឹងនៅក្នុងអំឡុងសង្គ្រាមវៀតណាមហើយមុននឹងត្រូវប្រឈមមុខដាក់គ្នាយ៉ាងខ្លាំងបំផុតស្ទើរតែផ្ទុះទៅជាសង្គ្រាមនុយក្លេអ៊ែរនៅក្នុងវិបត្តិមីស៊ីលគីបានៅឆ្នាំ1962នៅក្រោយវិបត្តិមីស៊ីលគីបាសង្គ្រាមត្រជាក់បានឈានចូលដល់ដំណាក់កាលថ្មីមួយទៀតគឺសហភាពសូវៀតនិងចិនដែលសុទ្ធសឹងតែជាមហាអំណាចកុម្មុយនីស្តដូចគ្នាបានបែកបាក់គ្នាហើយការប្រឈមមុខដាក់គ្នារវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតក៏មានភាពធូរស្រាលច្រើននៅក្នុងដំណាក់កាលមួយដែលគេច្រើនហៅថាពិសមបារាំងថាឡាឌីតងនៅឆ្នាំ1979នៅក្រោយពេលដែលអាមេរិកនិងសូវៀតបានលុកដៃចូលអន្តរាគមន៍នៅក្នុងសង្គ្រាមស៊ីវិលនៅអាហ្វហ្គានីស្ថានដំណាក់កាលធូរស្រាលក៏ត្រូវបានបញ្ចប់ហើយសង្គ្រាមត្រជាក់ក៏ចាប់ពុះគញ្ជូលឡើងវិញដែលអ្នកប្រវត្តិសាស្ត្រខ្លះដាក់ឈ្មោះថាជាសង្គ្រាមត្រជាក់លើកទី2នៅឆ្នាំ1985លោកមីខាអ៊ីល ហ្គូបាឆេវបានឡើងកាន់អំណាចជាលេខាបក្សកុម្មុយនីស្តសូវៀតហើយបានរៀបចំធ្វើកំណែទម្រង់បើកចំហទាំងខាងផ្នែកនយោបាយនិងសេដ្ឋកិច្ចគឺកំណែទម្រង់ដែលគេហៅថាពេរីស្ត្រយកានិងក្លាស់ណូសនៅឆ្នាំ1988សូវៀតបានប្រកាសដកកងទ័ពចេញពីអាហ្វហ្គានីស្ថានហើយលោកហ្គូបាឆេវបានប្រកាសបិទបញ្ចប់នៅនយោបាយជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងប្រទេសនៅក្នុងប្លុកសូវៀតដោយបើកសិទ្ធិសេរីភាពឲ្យបណ្ដាប្រទេសនៅអឺរ៉ុបខាងកើតអាចជ្រើសរើសផ្លូវដើរដោយខ្លួនឯងឬរៀងខ្លួនចាប់ពីពេលនោះមកចលនាបះបោរប្រឆាំងនឹងរបបកុម្មុយនីស្តក៏បានផ្ទុះឡើងនៅពាសពេញអឺរ៉ុបខាងកើតរដ្ឋាភិបាលរណបសូវៀតក៏ចាប់ផ្ដើមដួលរលំម្ដងមួយម្ដងមួយហើយនៅចុងឆ្នាំ1989ជាចាងក្រុងបែកឡាំងដែលខណ្ឌចែករវាងដែនដីកុម្មុយនីស្តនិងដែនដីលោកខាងលិចក៏ត្រូវដួលរលំការដួលរលំនៃចាងបែកឡាំងដែលត្រូវបានគេចាត់ទុកថាជានិមិត្តរូបនៃការបិទបញ្ចប់វាំងននដែកដែលខណ្ឌចែកតំបន់អឺរ៉ុបចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី2នយោបាយបើកចំហរបស់លោកហ្គូបាឆេវមិនត្រឹមតែបានធ្វើឲ្យរង្គោះរង្គើដល់របបកុម្មុយនីស្តនៅក្នុងតំបន់អឺរ៉ុបខាងកើតប៉ុណ្ណោះទេសូម្បីតែនៅក្នុងសហភាពសូវៀតខ្លួនឯងផ្ទាល់ក៏ត្រូវរង្គោះរង្គើផងដែរដោយបណ្ដារដ្ឋជាសមាជិកចាប់ផ្ដើមនាំគ្នាបះបោរប្រឆាំងនឹងរដ្ឋាភិបាលសហព័ន្ធរួចហើយក៏បាននាំគ្នាប្រកាសផ្ដាច់ខ្លួនទៅជាប្រទេសឯករាជ្យម្ដងមួយម្ដងមួយ
ដោយចាប់ផ្ដើមពីប្រទេសនៅជើងវិញសមុទ្របាល់ទិកគឺលីទុយានីអេស្តូនីនិងលេតូនីនៅទីចុងបំផុតសហភាពសូវៀតក៏ត្រូវដួលរលំបាត់រូបនៅឆ្នាំ1991ហើយសង្គ្រាមត្រជាក់ក៏ត្រូវបិទបញ្ចប់ជាផ្លូវការ